ចាសសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះពីផ្ទះបាយខ្ញុំគឺមានមុខម្ហូបចាស់ទឹកគ្រឿងម្ដងទៀតហើយបងប្អូនទាំងអស់គ្នាតែទឹកគ្រឿងថ្ងៃនេះគឺយើងផ្សំជាមួយនឹងអន្លក់ផ្លែជាងពីមុនហើយជាមួយនឹងត្រីខុសពីមុនហើយវិធីសាស្ត្រធ្វើក៏ខុសពីមុនដែរអញ្ចឹងដើម្បីដឹងថាវិធីសាស្ត្រធ្វើលើកនេះឆ្ងាញ់ហើយធានាជាមួយនឹងគុណភាពជាមួយនឹងអនាម័យហើយមិនឆ្អាបសោះតែម្ដងបងប្អូនអាចមើលពីវិធីសាស្ត្រធ្វើទាំងអស់គ្នាចា៎